ចម្រើនពរសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីស្ដាប់ព្រះធម៌សូមអនុមោទនីបន្ទាប់អំពីញាតិញោមពុទ្ធបរិស័ទបានជួបជុំគ្នាធ្វើបទនមស្ការចំពោះគុណព្រះរតនត្រ័យសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តរួចមកឈានចូលដល់កម្មវិធីជាបន្ទាប់កម្មវិធីជាបន្តគឺអរតនីនិមន្តព្រះសង្ឃអង្គធម្មកថាសម្ដែងព្រះធម៌ទេសនាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានឱកាសពេលវេលាស្ដាប់ព្រះធម៌នៅក្នុងពេលនេះផងដែរចម្រើនពរសម្ដែងរយៈពេល1ម៉ោងញាតិញោមអាចអត់ទ្រាំបានទេមើលទៅ1ម៉ោងក៏1ម៉ោងយូរព្រោះអាត្មាសម្ដែងមិនសូវមានពាក្យកំ plock កំ plain អញ្ចឹងទៅញាតិញោមស្ដាប់រៀងយូរបន្តិចបើមានពាក្យកំ plock កំ plain ស្ដាប់សើចស្ដាប់សើច1ម៉ោងលឿនណាព្រោះអញ្ចឹងពេលវេលានេះគឺជាពេលវេលាដ៏សមរម្យមុននឹងសម្ដែងព្រះធម៌ខ្ញុំបកណាសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ព្រះធេរានុធេរៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាពីព្រោះការសម្ដែងព្រះធម៌គឺសម្ដែងដោយមាត់ទៅទេអញ្ចឹងវាអាចមានលើសលោះពាក្យសម្ដីដោយប្រការណាមួយដោយថាស្លមួយឆ្នាំឲ្យតម្រូវមាត់មនុស្សរាប់សិបនាក់មនុស្សរាប់រយនាក់អញ្ចឹងมันអាចផ្គប់ចិត្តមនុស្សទាំងអស់គ្នាបានទេញាតិញោមខ្លះក៏ពេញចិត្តញាតិញោមខ្លះក៏មិនពេញចិត្តអញ្ចឹងណាព្រោះញាតិញោមខ្លះថាប្រគុណម្ចាស់សម្ដែងធัวស្ងួតពេកមិនចេះលេងសើចក្ប្លុកក្ប្លែងអញ្ចឹងអ្នកស្ដាប់នឹងវាឆាប់ធុញឆាប់ងងុយគេងឆាប់ងងុយដេកនឹងក៏មកក្រំទៅហើយញាតិញោមដែលពេញចិត្តនោះថាព្រះអង្គសម្ដែងអញ្ចឹងគឺត្រូវហើយមិនចេះលេងសើចសម្ដែងតាមធម៌វិន័យអញ្ចឹងល្អហើយអញ្ចឹងពិបាកផ្គប់ចិត្តណាញាតិញោមសូមបីព្រះសម្មាសម្ពុទ្ធអ្នកខ្លះក៏ជ្រះថ្លានឹងព្រះអង្គទៅហើយអ្នកខ្លះក៏មិនជ្រះថ្លាទៅតាមអធិស្ឋានរៀងរៀងខ្លួនយ៉ាងខ្ញុំប្រកាសណាមុននឹងសម្ដែងសូមខន្តីអភ័យទោសទុកជាមុនណាចម្រើនពរសូមអនុមោទនីអនុមោទនីបុណ្យនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមថ្វាយបង្គំប្រដៃជាប្រគុណព្រះអនុគុណស្ដីទីព្រះអង្គព្រះវិន័យធម៌ព្រះអង្គធម្មធរស្រុកសន្ទុកមួយលើដោយព្រះធេរានុធេរៈគ្រប់ព្រះអង្គ
ប្រកករណាភិក្ខុសាមណេរដែលគង់នៅក្នុងវត្តតាំងក្រសាំងរបស់យើងសូមចម្រើនពរលោកតាលោកយាយពុទ្ធបរិស័ទញោមញាតប្រុសស្រីភ្ញៀវកតញ្ញូទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លាអនុមោទនាក្នុងពិធីបុណ្យតក្កិណានុបទានដើម្បីឧទ្ទិសមហាកុសលប្រគេនព្រះសពនិមលធម្មលក្ខជាអ៊ុនព្រះគ្រូអនុគុណស្រុកសន្ទុកខេត្តកំពង់ធំណាពិធីបុណ្យនេះរៀបចំដឹកនាំដោយភិក្ខុកន្តវីរោអ៊ីកំឈុនមេកុដលេខ29វត្តសារាវ័នដៃជោរាជធានីភ្នំពេញរួមសហការជាមួយព្រះគ្រូខេមគុតតោសោមជៀនព្រះអនុគុណស្ដីទីនិងព្រះមន្ត្រីសង្ឃសាលាអនុគុណស្រុកសន្ទុកខេត្តកំពង់ធំសះគុណពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានបានអញ្ជើញមកចូលរួមត្រេកអរអនុមោទនាក្នុងពិធីបុណ្យនេះថ្ងៃនេះគឺថ្ងៃអាទិត្យ6រោចខែបោះឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី7ខែមករាឆ្នាំ2018ពិធីបុណ្យរបស់យើងគឺរៀបចំប្រារព្ធនៅក្នុងបរិវេណវត្តតាំងក្រសាំងឃុំតាំងក្រសាំងស្រុកសន្ទុកខេត្តកំពង់ធំញាតិញោមណាលោកអ្នកម្ចាស់ផ្ដើមបុណ្យមាននៅក្នុងកម្មវិធីបុណ្យនេះណារៀបចំចាត់ចែងដោយព្រះភិក្ខុកន្តវីរោអ៊ីកំឈុនណាមួយអន្លើដោយប្រធេរាអនុធេរៈគ្រប់ព្រះអង្គដែលជាសះគុណរបស់ព្រះសពព្រះនិមលធម្មលក្ខជាអ៊ុនអតីតព្រះគ្រូអនុគុណស្រុកសន្ទុកខេត្តកំពង់ធំដែលព្រះអង្គបានទទួលអនិច្ចធម្មក្នុងជន្មាអាយុ95ព្រះវស្សាដោយជរាពាធណាខ្វះតែ5វស្សាទៀតគ្រប់មួយសតវត្សញាតិញោមព្រះអង្គព្រះឧបជាព្រះសត្ថាបារមីអន្ត្រិយសង្វរោជាឧបជាអាត្មាព្រះអង្គបានបញ្ជូន80ព្រះវស្សាតែព្រះអង្គគ្រូឧទ្ទេសាចារ្យសម្ដេចព្រះធម្មលិខិតលោះឡាយបញ្ជូន105ញាតិញោមណាបងព្រះអង្គព្រះអនុគុណនឹង10វស្សាណាព្រោះនៅគង់បញ្ជូននៅរហូតមកទល់សពថ្ងៃណាព្រះអង្គប្រសូតនៅឆ្នាំ1914ណា1914មកទល់ឥឡូវហ្នឹង2018ហ៎ញាតិញោមដកមើលទៅឃើញបញ្ជូនព្រះអង្គហ៎អត់វង្វេងទេណាព្រោះគាត់ថាងងឹតបណេតហើយកម្លាំងហ្នឹងខ្សោយចុះអាយុជាងមួយសតវត្សឯងញាតិញោមមិនថាប្រសង់ឬក៏ក្រហាស់ទេសង្ខារធัวទាំងឡាយមិនទៀងកើតឡើងហើយតែងតែវិនិច្ឆ័យទៅវិញជាធម្មតាលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបាននៅសេចក្តីសុខគ្រប់យ៉ាងទេសង្ឃវូបសមោសុខោរលត់នៅសង្ខារទាំងឡាយមិនមែនស្លាប់ទេស្លាប់គ្រាន់តែជាការបែកធ្លាយនៅបញ្ចខន្ធមិនមែនជាការរលត់នៅសង្ខារទេរលត់នៅសង្ខារសំដៅយកព្រះនិព្វានសំដៅយកព្រះអរហត្តផលណាព្រោះអស់កិលេសរាគៈតោសៈមោហៈ
សង្ខារមាន3បញ្ញាពិសង្ខារអបញ្ញាពិសង្ខារអនេញជាពិសង្ខារតាល់តែរលត់អស់នៅសង្ខារនឹងទៅលែងមានបុណ្យមានបាបលែងមានកិលេសរាគៈទោសៈមោហៈនឹងទៅអស់នៅសេចក្តីទុក្ខផុតនៅសេចក្តីទុក្ខបើនៅតែមានសង្ខារនៅតែមានការធ្វើបុណ្យធ្វើបាបបុណ្យបាបនឹងឯងវាប្រជុំតតែងរៀបចំឲ្យកើតជាមនុស្សជាទេវតាអិនព្រំហើយទេវតាព្រះអិនព្រះព្រំក៏ឋិតនៅក្រោមអំណាចត្រៃលក្ខធัวអនិច្ចំទុក្ខំអនត្តាមិនអញ្ចឹងណាញាតិញោមទៅកើតជាព្រះអិនស្មានព្រះអិននឹងទៀងណាគ្រាន់តែថាអាយុវែងអាយុ1000ឆ្នាំទឹកមកយប់មកថ្ងៃនៅឋានតាវតឹងស្មើនឹង100ឆ្នាំយើងវាគ្រាន់តែអាយុវែងប៉ុណ្ណឹងប៉ុន្តែវាគិតមិនរួចពីត្រៃលក្ខធัวទេទៅកើតជាព្រំដែលជាអនេញជាពិសង្ខាររូបព្រំអរូបព្រំដោយអំណាចឈានចិត្តរូបឈានអរូបឈានហើយក៏គិតមិនរួចអំពីត្រៃលក្ខធัวគិតមិនរួចអំពីអនិច្ចំទុក្ខំអនត្តាអស់ជីវិតពីព្រមមកលោកនឹងមកធ្លាក់មកមនុស្សសិលោកយើងវិញតដែលមកដល់មនុស្សសិលោកប្រព្រឹត្តនៅអំពើទុច្ចរិតប្រព្រឹត្តនៅអំពើបាបកម្មដាច់សិល5បែកធ្លាយកុសលកម្មបត់ទៅអបាយភូមិតដែលអញ្ចឹងញាតិញោមនឹងយើងមកចូលរួមក្នុងពិធីបុណ្យព្រះសពយើងគិតពិចារណាទៅដល់ត្រៃលក្ខធัวទៅដល់កងសង្ខារទាំងឡាយដែលមិនទៀងជាទុក្ខនិងជាអនត្តាញ៉ាំងសេចក្តីសង្វេគឲ្យកើតនៅក្នុងចិត្តនៅក្នុងខ្លួនរបស់យើងការសង្វេគតក់ស្លុតរន្ធត់ចំពោះអាយុជីវិតសង្ខារដែលកើតមកមិនទៀងជាទុក្ខនិងជាអនត្តាអញ្ចឹងណាញាតិញោមព្រោះហេតុនោះហើយបានជាព្រះអរិយបុគ្គលលោកខ្លាចការកើតតែយើងបឋិជននេះពេញចិត្តនឹងការកើតសบายចិត្តណាបានកើតមកដល់ថ្ងៃខួបកំណើតធ្វើ birthday ហ៎ញាតិញោមហើយឡើងព្រះអង្គនិយាយទៅប៉ះមេតាបូលហ្នឹងណាព្រះអង្គខ្ពស់ខ្ពស់ហ្នឹងធ្វើ birthday ដែរហើយថាញាតិញោមទៅកាត់នំព្រះអង្គទេវតាព្រះអិនព្រះព្រំនោះកាត់នំដែរណាប៉ុន្តែយើងធ្វើក៏ធ្វើទៅទៅតាមប្រពៃណីប្រទេសលោកខាងលិចខាងបច្ចឹមប្រទេសតែខ្មែរយើងអ្នកកាន់ពុទ្ធសាសនាគេធ្វើបុណ្យចម្រើនព្រះជន្មធ្វើបុណ្យចម្រើនព្រះជន្មណាបងព្រះអរិយបុគ្គលលោកខ្លាចការកើតបានយើងដាក់សំណួរថាហេតុអីបានជាព្រះអរិយបុគ្គលលោកខ្លាចការកើតលោកអត់ចង់កើតពីព្រោះការកើតនឹងវានាំមកនៅសេចក្តីទុក្ខកាលណាមានជាតិហើយជាតិនឹងប្រមូលមកទាំងអស់មានជាតិណាញាតិញោមមានជាតិកាលណាមានជាតិកំណើតហើយជាតិនឹងវាប្រមូលយកមកទាំងអស់ប្រមូលយកជំងឺដំកាត់រោគគាព្យាធិអីមកជាមួយញាតិញោមមើលក្នុងខ្លួនញាតិញោមដឹងហើយយកសភៅ100ទំព័រមកដាក់លេខរៀងពីលេខ1ដល់លេខប្រមាណហើយរៀបរាប់
ជំងឺនៅក្នុងខ្លួនយើងតែឈឺក្បាលវិលមុខចុកចកេះចុកខ្នងចុកដៃចុកជើងញាតិញោមស្រឡាញ់ថ្មិញណាថ្មិញឈឺដែរញាតិញោមថ្មិញឈឺដែរឈឺអ្ហ៎ស្រឡាញ់អីទៀតអ្ហ៎ស្រឡាញ់ភ្នែកភ្នែកនេះដូចដួងតារាហ៎កែវភ្នែកឲ្យសតុនភ្លឺថ្លាដូចជាព្រួញបាញ់ចំបេះដូងបាញ់ចំបេះដូងកំឡោះកំឡោះណាព្រះអង្គព្រះអង្គសើកំឡោះកំឡោះហើយញាតិញោមមានកំឡោះថ្មីមានកំឡោះចាស់កំឡោះខ្លះចូលទៅជាវត្ថុបុរាណក្នុងសារមន្ទីរអស់ហើយផ្នែកឈឺទេញាតិញោមឈឺផ្នែកដែរហ៎ក៏ញាតិញោមថាស្រឡាញ់អីទៀតស្រឡាញ់មាត់មាត់នឹងឈឺដែរញាតិញោមឈឺទៀតតិចឈឺទេឈឺទៀតជំងឺទាំងអស់ហ្នឹងដោយសារមានជាតិហ្នឹងណាបើដោយសារមានជាតិហ្នឹងហើយបានវាមានជំងឺទាំងអស់ហ្នឹងជាតិហ្នឹងវាប្រមូលយកមកវាគាកប្រម៉ែប្រមូលគ្នាវាមកអញ្ចឹងបាននៅក្នុងអរិយសច្ចៈធម៌ទី1ដែលព្រះអរិយបុគ្គលលោកត្រាស់ដឹងលោកពាល់ត្រូវហ្នឹងហៅថាទុក្ខសច្ចៈបានពាល់ត្រូវនៅអរិយសច្ចៈខ្សែទី1ត្រាស់ដឹងនៅអរិយសច្ចៈធម៌ទាំង4ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈអរិយសច្ចៈទី1គឺទុក្ខសច្ចៈនេះឯងទុក12កងណាបងបានត្រាស់ដឹងបរិញ្ញាតប្បកិច្ចកិច្ចដែលត្រូវកំណត់ដឹងច្បាស់គឺទុក12កងហ្នឹងហើយយើងក៏បានចេះដឹងចេះចាំនៅសេចក្តីទុក្ខទាំងអស់នឹងដែរប៉ុន្តែការចេះចាំការចេះដឹងរបស់យើងមិនមែនជាការត្រាស់ដឹងមិនមែនជាការចាក់ធ្លុះមិនមែនជាការពាល់ត្រូវទេយើងដឹងជារបៀបបរិយ័តរបៀបជាការសិក្សារៀនសូត្រមិនទាន់ពាល់ត្រូវមិនទាន់ចាក់ធ្លុះដូចជាព្រះអរិយបុគ្គលទេបើចាក់ធ្លុះបពាល់ត្រូវដោយព្រះអរិយបុគ្គលលែងចង់កើតអត់ពេញចិត្តនឹងការកើតទេពីព្រោះតែការកើតវានាំមកនៅសេចក្តីទុក្ខអញ្ចឹងញាតិញោមចាំអាត្មារៀបរាប់ទូលប្រគេនជំរាបជូនអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះពីព្រោះសម្ដែងព្រះធម៌នៅក្នុងពិធីបុណ្យព្រះសពតលអទេសធម៌ហ្នឹងញាតិញោមបើមិនទេសធម៌ហ្នឹងវាខុសសាច់រឿងណាបងខុសសាច់រឿងញាតិញោមខ្លះឲ្យយោបល់ថាប្រគុណម្ចាស់សម្ដែងធម៌ហ្នឹងកុំឲ្យនិយាយពីរឿងຕົកកុំឲ្យនិយាយពីរឿងស្លាប់នឹងច្រើនពេកពីព្រោះគេមិនសូវចង់ស្ដាប់ពីរឿងຕົកមិនសូវចង់ស្ដាប់ពីរឿងអាស្លាប់ហ្នឹងទេទេសដូចគេដូចឯងទៅមានសើចមានអីពេញរោងខ្លះទៅគេសុបាយអញ្ចឹងបានគេចូលចិត្តនិមន្តមួយខែរកពេលទំនេរអត់បានបើមិនឲ្យនិយាយពីរឿងត្រៃលក្ខធម៌មិនឲ្យនិយាយពីរឿងសេចក្តីទុក្ខវាអស់ធម៌ទេហ៎ញាតិញោមដូចបិទ្ធលោកអាចារ្យអត់ឲ្យសូត្រយ៉ាងកញ្ញអញ្ចឹងណាបនណាក៏សូត្រដែរយ៉ាងកញ្ញវេចង្ហាន់បិណ្ឌបាតប្រគេនប្រសង់រួចហើយប្រសង់ធ្វើផត្តានុមោទនីហើយលោកអាចារ្យសូត្រសូមជូនមគ្គផលយ៉ាងកញ្ញអិមិនីអញ្ចឹងទៅ
ហើយបើបិទមិនឲ្យសោតធរហ្នឹងវាអស់ហើយមិនឲ្យទេសពីរឿងទុក្ខសច្ចៈសមុទ័យសច្ចៈនិរោធសច្ចៈមគ្គសច្ចៈអនិច្ចំទុក្ខំអនត្តាហ្នឹងវាអស់ធរទេសអលិញហ្មងញាតិញោមមិនដឹងនិយាយពីអីមាននិយាយពីប៉ុនណូអែលឬក៏និយាយប៉ុនអីអាថ្ងៃខាងមុខនេះ14កុម្ភៈព្រះអង្គស្គាល់ណាថ្ងៃអីថ្ងៃប៉ុនខ្មោចសង្សារវាមានតែនិយាយអានោះខុសសាច់រឿងគេដេញវាយរត់សពដីឥឡូវហើយញាតិញោមពីព្រោះព្រះបរមពុរិស័ទលោកឃើញភ័យហ្នឹងហើយបានជាលោករត់ចោលវាំងរត់ចោលពនាងពំពាទាំងកណ្ដាលរាត្រីណាព្រោះចង់ទៅលើក3រាហុលក៏មិនហ៊ានលើក3ពីព្រោះឯណោះគេផ្ទុំដាក់ដៃកងពីលើរាហុលហើយបើលើករាហុលមកម៉ែមិនភ្ញាក់ដល់ម៉ែភ្ញាក់ធ្វើម៉េចទៅមិនខូចការព្រះអង្គរត់ចោលវាំងដោយសារតែភ័យនឹងអារឿងហ្នឹងតាភ័យនឹងអារឿងជាតិតេតុកជរាតុកភិធិតុកមរណៈតុកនឹងឯងអរិយសច្ចៈធម៌ដែលព្រះអង្គបានត្រាស់ដឹងដំបូងគេហ្នឹងគឺទុក្ខសច្ចៈហ្នឹងឯងមិនអញ្ចឹងព្រះអង្គសត្វតអ្នករៀនសូត្រសត្វតពហូសូត្រសត្វតធម្មកថេកាចារតារាទេសនាល្បីល្បីហ្នឹងមែននេះទេញាតិញោមអាត្មានេះមែនអ្នកល្បីទេគាត់ថាអ្នកទេសមកយូរមិនហ៊ានប្រកួតប្រជែងជាមួយព្រះអង្គក្មេងៗទេណាបានឱកាសសម្ដែងពធัวអរិយសច្ចៈដែលព្រះអង្គបានត្រាស់ដឹងហ្នឹងគឺទុក្ខសច្ចៈហ្នឹងគឺយល់អំពីសច្ចៈធัวយល់អំពីសេចក្តីទុក្ខទុក្ខទាំង4កងទុក្ខទាំង12កងអរិយសច្ចៈធัวហ្នឹងគឺជាបេះដូងនៃពុទ្ធសាសនាមែនបោះកំហំមែនទៅជួអលាស់ហ្នឹងជាបេះដូងនៃសាសនាទេមែនកុដិសាលាមែនព្រះវិហារនឹងជាបេះដូងនៃពុទ្ធសាសនាទេបេះដូងព្រះពុទ្ធសាសនាគឺអរិយសច្ចៈធម៌ទាំង4ហើយព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានត្រាស់ដឹងធម៌ញាតិញោមថាត្រាស់ដឹងធម៌អីគឺត្រាស់ដឹងនៅអរិយសច្ចៈធម៌នឹងឯងចតុរាអរិយសច្ចហើយព្រះអរិយបុគ្គលចាប់ពីថ្នាក់សោតាទៅដែលលោកបានសម្រេចធัวបានត្រាស់ដឹងធัวបានពាល់ត្រូវព្រះធัวបានធម្មចក្ខុនឹងគឺបានត្រាស់ដឹងនៅអរិយសច្ចៈធัวនឹងឯងអញ្ចឹងយើងកុំខ្លាចណាកុំខ្លាចសេចក្តីទុក្ខនឹងញាតិញោមខ្លាចអីមិនពីព្រោះសេចក្តីទុក្ខវានៅក្នុងខណ្ឌ5នឹងឯងសេចក្តីទុក្ខទាំង4កងទុក្ខទាំង12កងប្រជុំចុះមកគឺនៅក្នុងខណ្ឌ5នឹងឯងទៅណាក៏ស្ពាយសេចក្តីទុក្ខនឹងទៅជាមួយដែរញាតិញោមទៅឥណ្ឌាទៅដែនពុទ្ធភូមិថាមិនឲ្យតាទៅជាមួយទេជាប់ដៃជាប់ជើងប៉ុន្តែស្ពាយយកបញ្ចខណ្ឌនឹងទៅជាមួយស្ពាយយកសេចក្តីទុក្ខនឹងទៅជាមួយទៅណាឲ្យកិច្ចរួចពីសេចក្តីទុក្ខសេចក្តីទុក្ខនឹងមិនមែនជាធัวដែលយើងត្រូវកិច្ចជៀសវាងទេពីព្រោះយើងវានៅក្នុងសេចក្តីទុក្ខនឹងស្រាច់ទៅហើយជាធម៌មួយដែលយើងត្រូវសិក្សាត្រូវកំណត់ដឹងឲ្យដឹងថាអានឹងវាជាសេចក្តីទុក្ខពិតមែនដូចជាជាតិទុក្ខទុក្ខព្រោះការកើតយើងជាទូទៅពិភពលោកនេះគេសប្បាយនឹងការកើតគេពេញចិត្តនឹងការកើត
ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គថាអានឹងជាទុកអញ្ចឹងហើយបានអ្នកប្រាជ្ញខាងប្រចាំប្រទេសខាងសាសនាមួយចំនួនគេថាពពុទ្ធនឹងជាបកគលទុក្ខតធិនិយមមានគំនិតអាក្រក់និយាយតែពីរឿងសេចក្តីទុក្ខនិយាយតែពីរឿងកិលេសតណ្ហាវាដូចជាប្រឆាំងនឹងអាការសបាយរីករាយភ្លើតភ្លើនស្រាបស្រាលរបស់គេសប្តាហ៍ថ្ងៃហ្នឹងគេថាពពុទ្ធនឹងជាបកគលទុក្ខតធិនិយមហើយប្រកណ្ណាគ្រប់ព្រះអង្គញោមញាតប្រុសស្រីយល់ថាមិនដែរតើព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គជាបុគ្គលទុតិធិនិយមឬជាបុគ្គលបែបណាញាតិញោមយល់ពាក្យទុតិធិនិយមណាទុតិធិនិយមហ្នឹងបានន័យថាជាអ្នកនិយមអាក្រក់និយមមិនល្អមានគំនិតមិនល្អចំពោះលោកនេះចំពោះជីវិតនៅក្នុងពិភពលោកនេះញាតិញោមតាមពិតទៅព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងព្រះអង្គមិនមែនជាបុគ្គលទុតិធិនិយមហើយក៏មិនមែនជាបុគ្គលសុតិធិនិយមដែរព្រះអង្គគឺជាបុគ្គលប្រកបនិយមអញ្ចឹងណាបើប្រកបនិយមចង់មានន័យថាម៉េចអង់គ្លេសគេថាម៉េចហៅថា realism ណាជាបុគ្គលប្រកបនិយមព្រះអង្គជាបុគ្គលដែលប្រកាសសម្ដែងនៅអរិយសច្ចៈធัวត្រាស់ដឹងនៅសច្ចៈធัวឃើញពិតថាពិតឃើញមិនពិតថាមិនពិតឃើញខុសថាខុសឃើញត្រូវថាត្រូវប្រកាសសម្ដែងនៅអរិយសច្ចៈធัวប្រកាសសម្ដែងនៅច្បាប់ធម្មជាតិដែលជារឿងពិតរបស់វិលវត្តសង្សារនេះមិនមែនសុតិធិនិយមហើយក៏មិនមែនទុតិធិនិយមដែរព្រះអង្គគឺជាបុគ្គលប្រកបនិយមជាបុគ្គលដែលប្រកាសសម្ដែងនៅអរិយសច្ចៈធัวដូចរឿងការកើតញាតិញោមជាតិតុកយើងគិតពិចារណាមើលតើឡើយយើងសិក្សាគិតពិចារណាដោយបច្ចវេកខណៈញាណនឹងទៅអាចយល់នៅខ្លឹមសារអត្ថន័យព្រះធัวទាំងអស់នឹងបានអត់អាចគ្រាន់តែស្ដាប់លេងសើចលេងសើចសប្បាយហើយយល់នៅក្នុងក្រសែព្រះធัวបានទេជាតិតេតុកទុកព្រោះការកើតញាតិញោមតាំងពីនៅក្នុងផ្ទៃមកញាតិញោមគិតពិចារណាមើលយើងនៅក្នុងផ្ទៃម្ដាយអង្គុយនៅពីលើអាហារចាស់របស់មាតាញាតិញោមស្គាល់អាហារចាស់ហ៎ស្គាល់យល់នៃអាហារចាស់ទេបងអាហារចាស់ហ្នឹងមិនទៅអាហារចាស់ហ្នឹងល្អទេអង្គុយនៅពីលើអាហារចាស់របស់មាតាហើយក្បាលយើងទូលអាហារថ្មីរបស់មាតាអាហារដែលមាតាបរិភោគពិសាទទួលទានលេបចូលទៅហ្នឹងយើងដែលនៅក្នុងផ្ទៃម្ដាយហ្នឹងអង្គុយពីលើអាហារចាស់ហើយក្បាលហ្នឹងត្រអាហារថ្មីហើយនៅក្នុងទីមិនស្អាតញាតិញោមនៅក្នុងខ្លួនយើងក៏មិនមែនដោយបន្ទប់ម៉ាស៊ីនត្រជាក់ឯណាញាតិញោមលំបាកណាបងលំបាកក្នុងការថែរក្សាគួរពេលខ្លះម្ដាយត្រូវទទួលអំពើហិង្សាពីបុគ្គលដទៃធ្វើឲ្យទារកក្នុងផ្ទៃនឹងឈឺចាប់ខ្លោចផ្សាពេលខ្លះក៏ត្រូវរងរបួសរបូតរលូតធ្លាក់ទារកនឹងមកពេលខ្លះម្ដាយបរិភោគទទួលទានចំណីអាហារធ្វ
្វើឲ្យទារកនៅក្នុងផ្ទៃនឹងឈឺក្តៅផ្សាក៏មាននេះគឺជាសេចក្តីទុកហើយហើយពេលដែលប្រសូតមកពេលដែលប្រសូតមកភ្លាមយើងមិនមែនដូចកូនគោកូនកបីក្រោកទៅរកចំណីភ្លាមឯណាកូនមនុស្សកូនមនុស្សប្រមាណខែបានចេះដើរចេះចូលបន្ទប់ទឹកចេះទៅរកញ៉ាំចំណីចំណុកអីខ្លួនឯងបានប្រហែលប្រមាណឆ្នាំទៅញាតិញោមកើតមកភ្លាមចេះក្រោកដើរទៅបន្ទប់ទឹកទេអត់ទេនៅដេកត្រាំម៉ូតលាមួកហ្នឹងញាតិញោមនឹងជាសេចក្តីទុកចម្រើនពរហើយនៅជំងឺដំកាត់គ្រប់បែបគ្រប់យ៉ាងទាំងអស់ដែលត្រូវធ្លាក់មកលើរូបរាងកាយធ្លាក់មកលើខណ្ឌទាំង5ហ្នឹងឯងទុកឬក៏មិនទុកញាតិញោមញាតិញោមគិតពិចារណាឲ្យបានទលំទលាយវែងឆ្ងាយជាងហ្នឹងទៀតទៅណាពរអាត្មាគាត់ណាបង្ហើបសេចក្តីខ្លីខ្លីប៉ុណ្ណឹងដើម្បីជាឧបាយនៃប្រាជ្ញាសម្រាប់គិតពិចារណាឲ្យឃើញថាជាតិកំណើតនឹងវានាំឲ្យមានសេចក្តីទុកពិតប្រកបមែនអញ្ចឹងបើជាតិកំណើតនឹងវាមានសេចក្តីទុកអញ្ចឹងយើងគិតយ៉ាងម៉េចគិតតែអង្គុយកើតទុកក្រៀមក្រំរីងរៃសពបសពូនកុំចេញទៅធ្វើការរកស៊ីកុំទៅសិក្សារៀនសូត្រអីគិតតែពិភាវនាពីរឿងសេចក្តីស្លាប់យ៉ាងម៉េចញាតិញោមអ្នកខ្លះគេយល់អញ្ចឹងគេថាពពុទ្ធនឹងបដៅមនុស្សឲ្យគិតតែភាវនាពីរឿងសេចក្តីស្លាប់ដល់អញ្ចឹងទៅមនុស្សទៅជារវើរវាយរាយមាយសតិស្មារតីលែងខំប្រឹងប្រែងតស៊ូព្យាយាមធ្វើកិច្ចការអីទាំងអស់ដោយមួយថ្ងៃមួយថ្ងៃគិតតែពីរឿងភាវនាសេចក្តីស្លាប់អានឹងអត់យល់ធម៌ព្រះអង្គទេពពុទ្ធសម្ដែងប្រកាសអំពីសច្ចធម៌មកដើម្បីកុំឲ្យមនុស្សនឹងមានសេចក្តីប្រមាទកាលណាបើយើងដឹងថាជីវិតនឹងវាមានសេចក្តីទុក្ខអញ្ចឹងពពុទ្ធសម្ដែងព្រះធម៌ថាវីរយេណៈទុក្ខមច្ចេតេដើម្បីឲ្យរួចសេចក្តីទុក្ខហ្នឹងយើងត្រូវខំប្រឹងប្រែងតស៊ូព្យាយាមធ្វើទានរក្សាសីលចម្រើនភាវនាបំពេញនៅប្រយោជន៍ទាំងពីរប្រយោជន៍បច្ចុប្បន្នប្រយោជន៍ទៅបរលោកអញ្ចឹងញាតិញោមប្រយោជន៍បច្ចុប្បន្នត្រូវធ្វើអីខ្លះមានឧទ្ធានសម្បទាអារក្ខសម្បទាកល្យាណមិត្តតាសម្យជីវិតាប្រយោជន៍ទៅបរលោកមានសធាសម្បទាសីលសម្បទាចាក្យសម្បទាបញ្ញាសម្បទាប្រយោជន៍ទាំងពីរនឹងត្រូវឲ្យដើរទន្ទឹមគ្នាមិនត្រូវបោះបង់ចោលប្រយោជន៍មួយណាទេសូម្បីការបំពេញបារមីរបស់ព្រះសម្មាសម្ពុទ្ធការដែលព្រះអង្គនៅជាព្រះបរមពោធិសត្វក៏មានវីរិយបារមីដែរមែនទេញាតិញោមញាតិញោមចេះសូត្របារមី10ទេអិតិបេទានណាពមានបារមី10ឧបបារមី10បរមត្ថបារមី10តាមពិតពាក្យបាលីបារមិទេប៉ុន្តែយើងអានคลายមកខ្មែរទៅជាបារមីទៅជាបារមីដោយបេតាអានបីដាអញ្ចឹងណាតាមពិតសັບដើមស្រៈអេតាញាតិញោមពុទ្ធមានបារមីមួយគឺវីរយៈបារមី
សេចក្តីតស៊ូព្យាយាមប្រឹងប្រែងណាបើសិនបើព្រះអង្គខ្ជិលសាងបារមីសួរថាបានត្រាស់ជាប្រពុតទេញាតិញោមបានត្រាស់ដែរអត់ឮសូរឆ្លើយញាតិញោមមិនទាន់ដល់ឋាននរកឋានសួគ៌ផងបដៃប្រគុណដូចមិនមែនធរហ្នឹងកណាដេតុងដេតុងប្រវែង6 7ម៉ែត្រជាតិក្រោយទៅស្អាតដូចតុងហើយអត់បានទៅកើតឋានសួគ៌ប្រមាណជាន់មានទេពអប្សរចៅមរោមហ្នឹងមកខាងប្រមាណ100មកខាងប្រមាណ100បដៃប្រគុណដូចមិនទាន់ឮសូរធរហ្នឹងផងបសិនបើព្រះអង្គអត់មានវីរិយបារមីទេព្រះអង្គមិនបានត្រាស់ជាប្រពុតទេញាតិញោមញាតិញោមធ្លាប់ស្ដាប់រឿងព្រះមហាជនកឯងព្រះមហាជនកលោកធ្វើដំណើរតាមសំពៅទៅធ្វើជំនួញទៅដល់ពាក់កណ្ដាលសមុទ្រខ្យល់វាបក់បោកមកក៏លិចសំពៅទៅពួកមនុស្សនៅក្នុងសំពៅនឹងខំប្រឹងប្រែងស្រែកសម្បងសង្រងបួងសួងបន់ស្រន់សុំឲ្យទេវតាព្រះឥន្ទព្រះព្រហ្មមកជួយប៉ុន្តែអត់មានទេវតាណាមកជួយមួយទេញាតិញោមស្លាប់ទាំងអស់មកសំពៅព្រះមហាជនកលោកសោយទឹកដោះគោសោយស្ករគ្រោះសោយស្ករក្រាមរួចហើយលោកយកប្រេងមកលាបលាបសាឡាបពេញខ្លួនលោកហ្នឹងឆ្លាតមានបញ្ញាញាតិញោមញាតិញោមដឹងថាហេតុអីបានលោកយកប្រេងមកលាបខ្លួនលោកហ៎ញាតិញោមមានដឹងហ៎បងមកពីញាតិញោមអត់ដែលលិចសំពៅនៅកណ្ដាលសមុទ្រណាលោកលាបប្រេងហ្នឹងទៅឲ្យឡើងទៅលើក្ដោងសំពៅលោតផ្លោះរំលងវងមនុស្សដែលកំពុងតែលង់ទឹកហ្នឹងដល់ទៅលោតទឹកទៅអាប្រេងហ្នឹងវាអណ្ដែតចេញពីប្រកាយលោកទៅសត្វត្រីសត្វអណ្ដើកសត្វឆ្លាមកកហ្នឹងវាធំអាប្រេងហ្នឹងវាអត់ហ៊ានមកក្បែរលោកទេអត់ហ៊ានមកជិតលោកទេមែនលោកប្រកាយមានខ្សែចកេះទេញាតិញោមគឺប្រេងហ្នឹងឲ្យការពារការពារត្រីឆ្លាមកកកុំឲ្យវាមកជិតលោកណាបងខំប្រឹងហែល7យប់7ថ្ងៃតម្រាំតាទេវតាមកជួយញាតិញោមហើយបើលោកមិនគិតខំប្រឹងប្រែងហែលទឹក7យប់7ថ្ងៃទេទេវតាមកជួយអត់ទាន់ទេពីព្រោះតរថ្ងៃទី7បានទេវតាមកជួយទាន់អញ្ចឹងបើព្រះជនកត្រូវសុគតត្រូវអស់ជីវិតទេវតាមកថ្ងៃទី7ហ្នឹងមកបានត្រឹមលើកសាកសពព្រះជនកយកទៅធ្វើបុណ្យទៅបូជាតែប៉ុណ្ណឹងគ្មានទៅបានជួយស្រង់កើតទេពីព្រោះស្លាប់បាត់តែញាតិញោមអញ្ចឹងកុំចេះតែហ៊ានបន់ទេវតាពេកញាតិញោមលោកអាចារ្យកុំចេះតែហ៊ានអញ្ជើញទេវតាមកពេកมันងាយមកផ្ដាស់ទេมันងាយមកទេញាតិញោមមើលអ្នកណាដែលថាមានបុណ្យប្រហែលព្រះបរមពុរិស័ទមានបុណ្យប្រហែលព្រះមហាជនកតរថ្ងៃទី7បានទេវតាមកអញ្ចឹងបើយើងមិនខំប្រឹងជួយខ្លួនឯងមិនខំតស៊ូប្រឹងប្រែងព្យាយាមទេញាតិញោមចាំសង្ឃឹមទេវតាដោយសង្ឃឹមផ្កាយលើមេឃអញ្ចឹងណាញាតិញោមយល់ទេញាតិញោមជួយខ្លួនយើងឲ្យបានជាមុនទើបទេវតាជួយយើងតាមក្រោយដោយព្រះមហាជនកអញ្ចឹង
បើលោកមិនខំប្រឹងប្រែងតស៊ូព្យាយាមហែលទឹក7យប់7ថ្ងៃមកទេហើយចាំតរងចាំទេវតាមកជួយនោះណែតហើមស្ពីងកដាសមុទ្របាត់អស់ញាតញោមអញ្ចឹងបើយើងដឹងថាជាតិកំណើតនឹងវាជាទុកហើយយើងសិក្សាយើងគិតពិចារណាយល់ហើយយើងត្រូវខំប្រឹងប្រែងព្យាយាមរើរលាស់ខ្លួនឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងវាលវដ្តសង្សារនេះនឹងដែលសំដែងអំពីសេចក្តីទុក្ខនឹងមិនមែនឲ្យសត្វលោកនឹងជាប់ជំពាក់នឹងសេចក្តីទុក្ខនឹងទេញាតិញោមព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសំដែងពីរឿងសេចក្តីទុក្ខគឺដើម្បីឲ្យសត្វលោកនឹងរើរលាស់ខ្លួនចេញឲ្យផុតអំពីសេចក្តីទុក្ខដោយលោកគ្រូប៉ែតពន្យល់យើងឲ្យយល់ពីគ្រោះថ្នាក់នៃជំងឺចឹងណាមិនមែនឲ្យយើងដេកត្រាំជំងឺនឹងទេកាលណាយើងដឹងអំពីសមុដ្ឋានរបស់ជំងឺសមុដ្ឋានរបស់រោគហើយយើងដឹងថាយើងមានជំងឺអីហើយបានយើងទៅរកពេទ្យព្យាបាលទៅរកថ្នាំព្យាបាលអញ្ចឹងតាញាតញោមបើយើងមិនដឹងថាយើងឈឺអីផងធ្វើម៉េចនឹងយើងទៅរកថ្នាំយកមកដាក់ត្រូវរកថ្នាំមកមិនត្រូវទេអញ្ចឹងបានពេទ្យមុននឹងព្យាបាលពេទ្យគេសិក្សាមើលសមុដ្ឋានជំងឺពិនិត្យមើលក្នុងខ្លួនត្រូវឆ្លោះមើលត្រូវស្កេនត្រូវជួសឈាមត្រូវសម្ភាសអ្នកជំងឺហ្នឹងដើម្បីឲ្យដឹងពីអាការៈរោគអាការៈជំងឺដើម្បីងាយស្រួលក្នុងការដាក់ថ្នាំឯព្រះសម្មាសម្ពុទ្ធក៏ដូចគ្នាអញ្ចឹងដែរព្រះអង្គសំដែងអំពីជាតិតេតុកឲ្យសត្វលោកនឹងយល់អំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះដើម្បីរើរលាស់ខ្លួនចេញឲ្យផុតអំពីសេចក្តីទុក្ខខំប្រឹងប្រែងតស៊ូព្យាយាមធ្វើទានរក្សាសិលចម្រើនភាវនាដោយព្រះអង្គដើរតួជាគំរូស្រាប់ហើយព្រះបរមពុរិស័ទនៅក្នុងប្រជាដកហ្នឹងណាពសេចក្តីទុក្ខទី2គឺជរាទុក្ខការចាស់ក្រមគ្រានៃរូបរាងកាយសក់ស្កូវស្បែកយលយាកក្រៀមកក្រើមដោយក្របក្រែមក្រមណាញាតិញោមចាស់ទៅស្រួលទេញាតិញោមចាស់ចាស់អាត្មាវាមិនទាន់ដល់ចាស់អញ្ចឹងសួរញាតិញោមណាបងសួរទៅក៏ដឹងខ្លួនហើយចាស់ទៅពិបាកទេញាតិញោមពិបាកឬក៏ស្រួលតិចរៀងហឹងមែនណាញាតិញោមនិយាយអីល្មាក់ល្មមស្ដាប់មិនសូវឮស្ដាប់អីមិនសូវបានទេណាប៉ុន្តែកុំនិយាយដើមតែនិយាយដើមសឡឹងមុខអាគិតភ្លេចមុខភ្លេចក្រោយមែនណាញាតិញោមញាតិញោមរៀនយ៉ាងកាញ់ប្រមាណខែបានចាំណារៀនមុខភ្លេចក្រោយរៀនក្រោយភ្លេចមុខប្រគុណម្ចាស់ហើយមិនងាយចាំទេអាហ្នឹងការចាស់ជរាក្រមគ្រារូបរាងកាយព្រះបរមពុរិស័ទលោកឃើញមនុស្សចាស់ហ្នឹងក្នុងទេវទូតទាំង4ណាញាតិញោមឃើញទេវទូតទាំង4ហ្នឹងគឺឃើញទី1ឃើញមនុស្សចាស់ហ្នឹងហើយពីព្រោះព្រះបាទសរិសុទ្ធោទនៈព្រះវរបិតានោះក្រោយពីបានដឹងលោកគ្រូទាយហោរាទូទាយហ្នឹងថាព្រះអយ្យបុត្រដែលលោកមានសេចក្តីសង្វេគស្លុត
រត់ទៅបួសដោយសារឃើញទេវទូតទាំងអស់ហ្នឹងអញ្ចឹងទៅព្រះបិតាហ្នឹងគឺហាមឃាត់មិនឲ្យមនុស្សចាស់មនុស្សឈឺមិនឲ្យព្រះអង្គឃើញមនុស្សទាំងអស់ហ្នឹងទេពីព្រោះខ្លាចព្រះអង្គរត់ទៅបួសប៉ុន្តែទោះបីជាការពៀយ៉ាងណាក៏ដោយឧបនិស្ស័យបារមីព្រះអង្គសន្សំមករយៈកាល4អសង្ខៃ100,000កັບផែនដីត្រូវតែបានត្រាស់ជាប្រពុតនៅក្នុងជាតិនឹងជាតិនឹងគឺជាជាតិចុងក្រោយហាមមិនឲ្យមនុស្សចូលទៅក្នុងព្រះរាជឧទ្យានប៉ុន្តែទេវតាថែរក្សាឧទ្យាននឹងនិមិត្តធ្វើជាមនុស្សចាស់អញ្ចឹងហើយបានហៅថាទេវទូតបានន័យថាទូតរបស់ទេវតានិមិត្តញាតិញោមមានមនុស្សចាស់ឯណាចូលទៅបានប៉ូលីសយាម2-3សង្កាត់2-3ណា2-3កលៈនោះងាយចូលទៅបានទេប៉ុន្តែទេវតានិមិត្តធ្វើជាមនុស្សចាស់ធ្វើជាមនុស្សឈឺធ្វើជាមនុស្សស្លាប់ណាចុងក្រោយទេវតានិមិត្តធ្វើជាអ្នកបួសហើយព្រះអង្គពេញចិត្តនឹងទេវទូតចុងក្រោយហ្នឹងភេទអ្នកបួសភេទហ្នឹងជាភេទដ៏ឧត្តមងាយនឹងរើរលាស់ខ្លួនចេញឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះសេចក្តីទុក្ខទី2គឺភយធិទុក្ខណាជាតិតេទុក្ខចរិយទុក្ខភយធិទុក្ខជំងឺដំកាត់បៀតបៀនរូបរាងកាយរបស់យើងញាតិញោមជ្រាបហើយឈឺអីខ្លះនៅក្នុងខ្លួនយើងហ្នឹងរៀបរាប់មិនអស់ទេចម្រើនពរហើយកាលណាបើមានជរាមានភយធិហើយទៅណាទៀតញាតិញោមមរណៈអញ្ចឹងណាពរសេចក្តីស្លាប់ការបែកធ្លាយនៃបញ្ចខន្ធពីព្រោះរូបរាងកាយនេះมันអាចឋិតនៅយូរបានទេត្រូវតែបែកធ្លាយត្រូវតែវិនាសទៅវិញជាធម្មតាសេចក្តីស្លាប់នឹងក៏ជាទុក្ខមួយដែរញាតិញោមហេតុអីបានជាសេចក្តីស្លាប់នឹងពពុទ្ធចាត់ថាជាសេចក្តីទុក្ខមួយពីព្រោះសេចក្តីស្លាប់នឹងវាមិនមែនស្រួលទេញាតិញោមមានញាតិញោមណាធ្លាប់ម្ដងឯណាព្រោះមិនដែលទេហ៎មិនតាន់ទេហ៎ញាតិញោមឃើញក្តារមឈូសខ្លាចហ៎អត់ខ្លាចក្តារមឈូសទេហ៎បងប៉ុន្តែខ្មែរយើងគេថាឃើញក្តារមឈូសបានស្រក់ទឹកភ្នែកហ៎ញាតិញោមខ្លះកំពុងឲ្យសបាយដល់គេយកក្តារមឈូសទៅជូនមុខឲ្យក្រៀមអាត្មាមើលអាណិតគាត់ដែរក្តារមឈូសហ្នឹងមិនមែនយកទៅធ្វើក្រែដេកឯណាណាភ័យធំរបស់សត្វលោកនឹងគឺមរណៈភ័យនឹងហើយមរណៈភ័យនឹងការស្លាប់នឹងញាតិញោមដឹងមិនមែនមិនដឹងទេទាំងអស់តែគ្នាដឹងថាកើតមកម្ដងត្រូវស្លាប់ទៅវិញម្ដងដូចគ្នាប៉ុន្តែអត់មានអ្នកណាចង់ស្លាប់ទេចង់តែរស់នៅឲ្យបានអាយុនឹងវែងអញ្ចឹងញាតិញោមអាយុ80ហើយនៅមួនលោកមកកាត់គ្រោះទៀតណាអាត្មាឆ្ងល់លោកគ្រូទាយដែរដល់អាយុ80ហើយមិនដឹងមានគ្រោះអីទៀតហ៎នៅតែកាត់គ្រោះវល់អង្គមកកវិចបន្តិចនឹងវល់ចាក់ត្រឡប់ចុះត្រឡប់ឡើងវល់អស់ហើយខ្មោចនឹងចេះតែទទួលដែរអាត្មាញាតិញោមដែរឃើញគេកាត់គ្រោះទេ
សួរព្រះអង្គកឹមឈុនមើលវត្តសារាវ័នតែបើ80អាយុ80ដាក់80បេមកមានអី80បាវមកហើយអាយុ80អង្គមកកវិចមកកចប់បន្តិចតែមួយហើយយកពេងអាកោទៅវល់វល់ចាក់ត្រឡប់ចាក់ត្រឡប់ចាក់ចុះចាក់ឡើងហើយខ្មោចនោះចេះតែទទួលណាគេគិតជាក្របវិញណាញាតិញោមណានឹងគឺសេចក្តីទុកទី4ណាចម្រើនពរញាតិញោមស្ដាប់តន់ស្ដាប់បានទេញាតិញោមណាសូមអនុមោទនីអនុមោទនីបនណាមួយទៀតគឺសោកៈទុកណាសេចក្តីសោកសេចក្តីសោកសៅស្ដាយស្រណោះអាឡោះអាឡៃណាសัตว์នឹងសង្ខារដែលប្រាសព្រាត់ដែលបាត់បង់ទៅកូនចៅជាទីស្រឡាញ់ញាតិមិត្តជាទីស្រឡាញ់ដែលឃ្លាតចាកឆ្ងាយទៅដែលបាត់បង់អាយុជីវិតទៅណាព្រោះមានសេចក្តីសោកកើតឡើងអានឹងជាសេចក្តីទុក្ខមួយដែរណាព្រោះសេចក្តីទុក្ខហ្នឹងមិនសប្បាយទេអាសេចក្តីសោកហ្នឹងហ៎ញាតិញោមធ្លាប់បានស្ដាប់រឿងនាងបដាចារទេព្រោះនាងបដាចារបដាចារាអាយុ16ឆ្នាំសេដ្ឋីជាមេដាបៃដានឹងរៀបចំសាងប្រាសាទ7ជាន់ឲ្យកូនស្រីនៅប្រាសាទជាន់លើប្រាសាទជាន់ទី7មិនឲ្យតាក់តងជាមួយប្រុសឈ្មោលណាទេប៉ុន្តែបើវាត្រូវតាក់តងដាក់ប្រាសាទប្រមាណជាន់ក៏វានៅតែតាក់តងគ្នាបានដែរញាតិញោមมันចាំបាច់មានទូរស័ព្ទมันចាំបាច់មាន Facebook អីដូចឥឡូវទេនៅតែតាក់តងគ្នាបានអញ្ចឹងតាក់តងស្រឡាញ់គ្នាសហាយស្មន់ជាមួយនឹងចៅមាណពជាអ្នកបំរើប៉ុន្តែសម័យហ្នឹងប្រហែលខ្មោចមិនកាច់ទេយ៉ាងមើលទៅអាត្មាឮសូចាស់ចាស់និយាយថាបើកូនចៅស្រឡាញ់គ្នាសហាយស្មន់នឹងគ្នាក្បត់ចិត្តមេបាអញ្ចឹងខ្មោចកាច់អញ្ចឹងមែនណាញាតិញោមញាតិញោមអ្នកតាំងកសាំងដែលឮសូពាក្យហ្នឹងហ៎ខ្មោចកាច់ឥឡូវនៅតែកាច់អញ្ចឹងទៀតហ៎ញាតិញោមលែងកាច់ហ៎ព្រោះនឹងជាជំនឿជីវចលញាតិញោមមិនមែនពុទ្ធសាសនាមិនមែនព្រហ្មញ្ញសាសនាទេមិនមែនទេនឹងជាជំនឿបែបជីវចលឬធម្មជាតិទេវនិយមមានមកយូរហើយតាំងពីមុនពុទ្ធសាសនាមុនព្រហ្មញ្ញសាសនាផ្សាយចូលមកប្រទេសខ្មែរយើងទៀតជាសាសនាដើមរបស់ខ្មែរយើងជាជំនឿដើមរបស់ខ្មែរយើងដោយបច្ចុប្បន្នអរៈអញ្ចឹងណាប៉ុន្តែអាត្មាឆ្ងល់ឆ្ងល់កន្លែងនេះទេឆ្ងល់មកយូរហើយបើមិនដឹងសួរអ្នកណាចង់ឲ្យសួរលោកបងអនុគុណស្ដីទីឆ្ងល់រឿងខ្មោចហ្នឹងអាសម័យខ្លួនវាមិនទៅកាច់ទេវាកាច់អាក្មេងអត់ដឹងអីងេះងក់ងេះងក់នេះវាកាច់អាហ្នឹងញាតិញោមមិនបានអញ្ចឹងចង់ឲ្យសួរចង់ឲ្យសួរខ្មោចវាគួរតែកាច់អាសម័យខ្លួនអាគ្នាកូនក្មេងងេះងក់អត់ដឹងអីមកកាច់គ្នាណាសេចក្តីសោកញាតិញោមណារត់ទៅតាមស្វាមីបានកូន2ដល់ទៅពេលបានកូន2កូន1ត្រូវខ្លែងឆាបយកទៅធ្វើចំណីកូន1ត្រូវលងទឹកស្លាប់
ហើយប្តីត្រូវពោះជាក់យំសោករៀបរាប់ញាតិញោមនឹងសេចក្តីទុកញាតិញោមណាសោកៈទុកបរិទេវទុកណាបរិទេវទុកនឹងខ្សឹកខ្សួលតង្កឹះណានៅខ្សឹកខ្សួលនៅនឹងអានឹងជាសេចក្តីទុកចម្រើនពរលើករឿងនាងបដាចាមកជាបុគ្គលិតឋានជាឧទាហរណ៍ញាតិញោមធ្លាប់បានស្ដាប់រឿងនឹងគិតពិចារណាទៅយល់ហើយនៅក្នុងជីវិតយើងមានសេចក្តីទុកទាំងអស់នឹងច្រើនណាស់ញាតិញោមរៀបរាប់មិនអស់ទេទុកនោះទុកពេញប្រាណទាំងអស់ទុកអត់ស្រាកស្រានទុកលុះខ្លួនខ្សាយណាញាតិញោមដែលឮសូរគេស្មូតបត់នឹងទេក៏ទុកនឹងទុកមែនតែនចម្រើនពរកាលណាយើងដឹងអំពីសេចក្តីទុកយើងពិចារណាដឹងអំពីសេចក្តីទុកហើយបានយើងមានឱកាសក្នុងការគោរពបដិបត្តិធម៌ឬរលាស់ខ្លួនចេញឲ្យផុតអំពីសេចក្តីទុកទាំងអស់ហ្នឹងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គហៅភិក្ខុសង្ឃដែលជាអ្នកលះបង់ត្រកូលចូលមកបួសនៅក្នុងព្រះសាសនាហ្នឹងថាជាអ្នកឃើញភ័យនៅក្នុងវត្តដាក់ជាអ្នកឃើញភ័យនៅក្នុងវាលវត្តដ៏សង្សារនេះឃើញភ័យឲ្យបានមកបួសហ្នឹងលះបង់ទ្រព្យសម្បត្តិលះបង់ផ្ទះសម្បែងក្រុមគ្រួសារលះបង់ត្រកូលចូលមកបួសនៅក្នុងព្រះសាសនានេះដើម្បីគោរពបដិបត្តិធម៌ឬរលាស់ខ្លួនឲ្យផុតអំពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តនេះបរិទេវទុក្ខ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 ត្រួតលើទុក្ខញាតិញោមណាទុក្ខត្រួតលើទុក្ខយ៉ាងម៉េចអ่ะខ្លួនយើងនឹងវាមានសេចក្តីទុក្ខហើយវាមានសេចក្តីទុកស្រាប់ហើយឆ្លៀតជួបនៅរឿងរ៉ាវផ្សេងផ្សេងជាច្រើនបន្ថែមទៀតដូចនាងបដាចាអញ្ចឹងញាតិញោមខ្លួនឯងវាមានសេចក្តីទុកលំបាកស្រាប់ទៅហើយត្រូវប្រសូតបុតនៅកណ្ដាលព្រៃប្រសូតបុតនៅកណ្ដាលព្រៃញាតិញោមមិនប្រសូតនៅក្នុងផ្ទះនៅក្នុងបន្ទប់មានម៉ាស៊ីនត្រជាក់មានឆ្មបមានគិលានុបដ្ឋាគិលានុបដ្ឋាយិកាទេប្រសូតនៅកណ្ដាលព្រៃម្នាក់ឯងហើយពេលដែលប្រសូតបុតនឹងមានមេឃភ្លៀងខ្យល់ព្យុះមកទៀតតើលំបាកវេទនាប៉ុណ្ណាលំបាកទេញាតិញោមញាតិញោមគិតពិចារណាមើលអំបាលយើងប្រសូតបុតយើងឆ្លងទន្លេមានឆ្មបមានពេទ្យមើលការខុសត្រូវអីយើងថាពិបាកប៉ុណ្ណឹងហើយចុះនាងបដាចាប្រសូតបុតនៅកណ្ដាលព្រៃហើយមានមេឃភ្លៀងធ្លាក់ខ្យល់ភ្លៀងមកពីគ្រប់ទិសទាំងអស់ភ្លៀងធ្លាក់មកដូចទេវតាហែកមេឃចាក់ទឹកមកអញ្ចឹងលំបាកណាបងយកកោនឹងដាក់ពីក្រោមទ្រូងហើយខ្លួនឯងលុតជង្គង់ទៅយកខ្នងនឹងរងការពារទឹកភ្លៀងជួសកូនកូនបងកូនប្អូនហ្នឹងហើយប្តីនោះទៅរអអស់ទៅកាប់អស់ទៅដល់ពោះវាចិត្តពោះវាខំស្លាប់ណាពេលដែលឃើញប្តីមានសេចក្តីស្លាប់នឹងកើតទុក្ខមសាទៀតអាការដែលខ្លួនឯងមានសេចក្តីទុក្ខលំបាកនឹងការប្រសូតបុតលំបាកនឹងការឆ្លងទន្លេនឹងហើយពេលដែលទទួលបានដំណឹងថាប្តីនឹងត្រូវស្លាប់ទៅដល់ឃើញប្តីដែកស្លាប់នៅនឹងគៀនតំបោកត្រូវពោះវាចាក់ពោះវាខំស្លាប់ឃើញទុកត្រួតលើទុកអីញាតិញោមអានឹងទួ
ទុកត្រួតលើទុកឯងទុកនោះមិនមែនតែនមោះយកកូននឹងដើរទៅដឹកដៃកូនមួយអាកូនបងកើតពីឆ្នាំទៅហ្នឹងហើយ3អាកូនទៅបង្កើតហ្នឹងដើរទៅឆ្លងស្ទឹងអជរវតីណាឆ្លងទៅណាចំឡងកូនបងទៅមុនកាច់ស្លឹកឈើឲ្យអាកូនប្អូននឹងដេកចាំនៅត្រើយម្ខាងដល់យកអាកូនបងទៅដាក់នៅត្រើយម្ខាងហើយត្រឡប់មកយកអាកូនតូចវិញណោះបងខ្លែងខ្លែងសម័យហ្នឹងប្រហែលធំធំញាតិញោមឃើញកូនង៉ែតកូនងាឃើញទារក់ដែលទៅនឹងកើតសាច់ក្រហមល្ងៀលក្រហមខ្ចីណាកំពុងឲ្យកំរើកដៃកំរើកជើងអានោះស្រក់ទឹកមាត់ពីលើមេឃមកវាស្ទុះមកឆាបយកទៅធ្វើចំណីបាត់ទៅហើយនាងឯនោះនៅកណ្ដាលស្ទឹងស្រែកបង្អើលខ្លែងអាកូនបងនៅត្រើយម្ខាងស្មានម៉ែវាបក់ដៃហៅឲ្យចុះទៅវាចុះទៅតាមម្ដាយវាទឹកហូរគួចយកទៅស្លាប់ទាំងអស់ឃើញទុកត្រួតលើទុកឯងញាតិញោមទុកឬក៏មិនទុកហ្នឹងណាទុកនឹងមកពីណាមកពីមានជាតិនឹងឯងជាតិនឹងវាប្រមូលយកមកប្រមូលយកមកទាំងអស់ណាហើយដើរទៅដល់ស្រុកភូមិទៅដល់ភូមិគ្រឹះស្រុកកំណើតមេត្តាបៃតាទៅមេត្តាបៃតានោះត្រូវគ្រោះត្រូវខ្យល់ភ្យុះសង្ឃរាពីយុគមិញបក់បោកមកបាក់រលំសង្កត់ស្លាប់ទាំងឪពុកស្លាប់ទាំងម្ដាយស្លាប់ទាំងបងប្រុសនឹងទៅទៀតដុតនៅលើជើងថ្កតែមួយឃើញទុកត្រួតលើទុកឯងញាតិញោមត្រួតលើគ្នាទុកនោះមហាសែនទុកក៏ហ្មងអាត្មាថាវដកឃ្លាខ្លះទៅមិនបានវាត្រួតគ្នាវាគៀកគ្នាពេកវាចិត្តគ្នាពេកបន្តបន្ទាប់ជាប់គ្នារហូតតែហ្មងនេះទុកឯងក៏ទុកមែនតើហ្មងដល់តែពេលហ្នឹងលែងទុកស្មារតីបានទៅជាមនុស្សវិកលចរិតបាត់បង់សតិស្មារតីលបូតលបាញសម្ពុតខោអាកម្មិចក៏លែងដឹងទៅជាមនុស្សវិកលចរិតញាតិញោមបាត់បង់ស្មារតីមកពីសេចក្តីទុកហ្នឹងវាធ្លាក់មកត្រួតខ្ជាន់ខ្ជាន់បន្តបន្ទាប់ជាប់កតុយគ្នារត់ទៅដកដង្ហើមមិនទាន់ដល់ឲ្យអញ្ចឹងនាងបដាចារដែលមិនដែលបានគិតមិនដែលបានពិចារណាអំពីអនិច្ចំទុក្ខំអនត្តាមិនដែលបានពិចារណាពីរឿងត្រៃលក្ខធម៌ទទួលយកអាការពិតនឹងវាអត់បានណាញាតិញោមហេអាត្មាក៏ទទួលយកមិនបានណាវាញាប់ពេកវាបន្តគ្នាពេកញាតិញោមដកឃ្លាមិនរួចញាតិញោមទទួលយកបានទេទទួលយកមិនបានទេណែចិត្តយើងញាតិញោមកាលណាយើងទទួលយកការពិតនឹងអត់បានវាមានសេចក្តីទុកខ្លាំងណាសេចក្តីទុកនឹងពាល់ត្រូវខ្លាំងណាក្របសង្កត់ចិត្តខ្លាំងណាស់ទៅជាមនុស្សវិកលចរិតបើសិនបើយើងបានគិតពិចារណាបានស្ដាប់ធម៌បានពិចារណាធម៌ពីរឿងអនិច្ចំទុកខំអនត្តាពីរឿងជាតិតិទុកជារាទុកជាអធិទុកមរណៈទុកអីពីមុនមកជាការត្រៀមខ្លួនរងចាំទទួលការពិតនៅក្នុងជីវិតដែលធ្លាក់មកលើក្រសែជីវិតរបស់យើងញាតិញោមមានប្រយោជន៍មានឧបការៈច្រើនណាស់ញាតិញោមកុំមើលងាយពធោះ្វីត្បិតថាស្ដាប់ពធោះនឹងខាតពេលវេលាខ្លះបែកញើហោញើចុកដៃចុកជើងណាបូជាពធោះអីខ្លះតាមកម្លាំងសទ្ធា
ប៉ុន្តែដូរបានត្រឡប់មកវិញគឺបញ្ញាណែបញ្ញាជាគ្រឿងសម្រាប់គិតពិចារណាដើម្បីទប់ទល់នឹងបញ្ហានិងរឿងរ៉ាវទាំងឡាយដែលត្រូវកើតឡើងនៅក្នុងជីវិតរបស់យើងរឿងនឹងញាតិញោមរឿងពិតរបស់ជីវិតណាអ្វីដែលជារឿងពិតរបស់ជីវិតនៅតែជារឿងពិតយើងអត់អាចកែប្រែបានទេយើងគ្រាន់តែត្រៀមខ្លួនដើម្បីរង់ចាំទទួលតាមពិតរឿងនឹងវាត្រូវកើតនៅលើវិថីជីវិតនៅលើខ្សែជីវិតរបស់នាងបដាចាត្រូវកើតឡើងនៅក្នុងអាយុប៉ុណ្ណឹងគ្រាន់តែថានាងអត់បានដឹងជាមុនអត់បានត្រៀមខ្លួនទុកជាមុនដល់អារឿងនឹងវាកើតឡើងព្រឹបព្រឹបជាប់ជាប់គ្នាហើយយើងអត់បានត្រៀមខ្លួនអត់បានប្រុងប្រៀបដើម្បីនឹងទប់ទល់ជាមួយវាទទួលយកវាអត់បានទេរឿងពិតនៅតែជារឿងពិតការពិតនៅតែជាការពិតมันអាចប្រែคลายទៅជារឿងដតីបានទេរឿងព្រាត់ប្តីរឿងព្រាត់កូនរឿងព្រាត់មេត្តាបៃតាវិនិច្ឆ័យទ្រព្យសម្បត្តិគឺជារឿងពិតប៉ុន្តែចិត្តនឹងវាទទួលយកអត់បានញាតិញោមយល់ទេចិត្តរបស់នាងវាទទួលយកអាការពិតនឹងអត់បានដល់ទៅចិត្តនឹងវាទទួលយកការពិតមិនបានមានសេចក្តីទុក្ខខ្លាំងណាស់ពាល់ត្រូវណាញាតិញោមឃើញយុវជនយើងសម័យហ្នឹងណាសម័យសហស្សវត្សយើងហ្នឹងកើតទុក្ខណាសង្សារបែកចិត្តសង្សារក្បត់ចិត្តឡើងទៅលើស្ពានជ្រោយចង្វាស្ពានព្រះមណីវងលោតទឹកសម្លាប់ខ្លួនខ្លះក៏ចងកណាខ្លះឡើងទៅចងកហើយសមោចអង្ក្រងវាខំជឿនពេកចុះមកវិញមែនណាញាតិញោមអ្នកខ្លះឡើងទៅលើស្ពាននឹងប្រុងនឹងលោតទឹកឲ្យដើរសម្លឹងមើលចុះឡើងចុះឡើងមិនទាន់ដាច់ចិត្តហ៎ដល់ឲ្យប៉លីសយកកំភ្លើងមកភ្ជុងលុតជង្គង់ថ្វាយអង្គមបត់ជើងកដាលថ្នល់ថ្វាយអង្គមប៉លីសលោលោកឲ្យកំបាញ់សម្លាប់ខ្ញុំចម្រៀងឲ្យលែងមកលោតទឹកសម្លាប់ទៀតហើយក៏រត់ទៅបាត់ទៅជិះម៉ូតូទៅវិញទៅអ្នកខ្លះលោតទៅតែប្រុងសម្លាប់ខ្លួនមិនដឹងថាអាស្លាប់នឹងវាប្របាកឯណាដល់ទៅលងទឹកវាឆ្លក់ខ្លាំងពេកស្រែកឲ្យគេជួយអាហ្នឹងមានអញ្ចឹងដែរណាញាតិញោមកុំចង់ស្លាប់នោះមិនមែនស្រួលទេស្លាប់ពិបាកណាស់ញាតិញោមនឹងដោយសារអីញាតិញោមបានជាទៅធ្វើអត្តឃាតទៅប្រឡាយជីវិតនឹងដោយសារអីដោយសារទទួលយកការពិតមិនបានទទួលយករឿងពិតនៅក្នុងជីវិតមិនបានរឿងពិតវានៅតែជារឿងពិតអញ្ចឹងយើងមិនអាចកែប្រែវាបានទេប៉ុន្តែសំខាន់ចិត្តយើងនេះទទួលយកអាការពិតនឹងអត់បានដល់ទៅទទួលយកអាការពិតនឹងមិនបានវាមានសេចក្តីຕົកពាល់ត្រូវខ្លាំងណាស់អញ្ចឹងការស្ដាប់ព្រះធម៌អប់រំចិត្តដើម្បីឲ្យដឹងពីរឿងពិតនៃជីវិតហើយយើងត្រៀមខ្លួនរង់ចាំទទួលរឿងពិតដើម្បីឲ្យចិត្តរបស់យើងនឹងវាអាចទទួលយករឿងពិតនឹងបានញាតិញោមគបបីជ្រាបថារឿងអីក៏ដោយកាលណាបើយើងបានត្រៀមខ្លួនទុកជាមុនណានៅពេលដែលរឿងនឹងវាកើតឡើងយើងមិនសូវជាមានការភ្ញាក់ផ្អើលមិនសូវជាមានការភ័យស្លាំងកាំងប្រមាណទេដូចរឿងសេចក្តីស្លាប់រឿងសេចក្តីទុកនឹងអញ្ចឹងបើសិនបញ្ញាតញោមពិចារណាអប់រំចិត្តជារឿយរឿយជានិច្ចជាប្រកដីរាល់ថ្ងៃអញ្ចឹងទៅគ
្រប់ដង្ហើមចេញចូលគ្រប់អិរិយាបថទាំង4ពិចារណានៅក្នុងអនុស្សតិកម្មដ្ឋានណាញាតិញោមមានមរណានុស្សតិជាដើមចឹងទៅពិចារណាឲ្យដឹងថាជីវិតនឹងវាមិនទៀងជាទុក្ខនិងជាអនត្តាជារឿយរឿយចឹងទៅនៅពេលដែលរឿងពិតការវិនិច្ឆ័យព្រាត់ប្រាសធ្លាក់មកដល់ជីវិតយើងយើងបានដឹងខ្លួនជាមុនយើងបានត្រៀមខ្លួនទុកជាមុនអញ្ចឹងសេចក្តីទុកហ្នឹងវាអត់ត្រូវណាវាអត់សូវពាល់ត្រូវយើងប្រមាណទេដោយសារអីដោយសារយើងបានត្រៀមខ្លួនទុកជាមុនយើងបានដឹងខ្លួនមែនទេញាតិញោមណាយើងគិតពិចារណានឹងមានប្រយោជន៍ណាចម្រើនពរអញ្ចឹងហើយបានប្រពុតព្រះអង្គបង្រៀនអំពីអនុស្សតិកម្មដ្ឋាននោះមានមរណានុស្សតិជាដើមដើម្បីឲ្យយើងគិតពិចារណាអញ្ចឹងហើយចុងក្រោយនាងបដាចារ្យនឹងបានចូលទៅជួបព្រះសម្មាសម្ពុទ្ធញាតិញោមគិតមើលថាតើអ្វីដែលជាអ្នកនាំជំហានជើងនាងបដាចារ្យឲ្យចូលទៅកាន់វត្តចេតពន្ធទៅជួបព្រះសម្មាសម្ពុទ្ធមិនក៏មិនទៅចងក៏មិនក៏មិនទៅលេបថ្នាំសម្លាប់ខ្លួនអ្នកណាជាអ្នកនាំនាងបដាចារ្យទៅញាតិញោមគឺអានិសង្សរបស់បុណ្យឧបនិស័យទៀននូបនិស័យសីលូបនិស័យភាវនូបនិស័យដែលនាងបានកសាងបានសន្សំមកប្រមាណជា100,000កັບផែនដីមកឧបនិស័យទាំងអស់ហ្នឹងនាំជំហានជើងនាងបដាចារ្យដើរចូលទៅក្នុងវត្តចេតពន្ធទៅដល់គេប្រុងដេញចេញញាតិញោមលោកយាយលោកតាពុទ្ធបរិស័ទអ្នកមើលអ្នកការនឹងគេនៅស្ដាប់ធัวព្រះអង្គពេញត្រៀបត្រានឹងគេប្រុងដេញចេញហើយព្រះសម្មាសម្ពុទ្ធព្រះអង្គមានចក្ខុវិស័យវែងឆ្ងាយប្រមាណមើលឃើញឧបនិស័យរបស់នាងបដាចារ្យព្រះអង្គបានហាមឃាត់មិនអោយពុទ្ធបរិស័ទនឹងបណ្ដាញនាងចេញទេញាតិញោមពីព្រោះមនុស្សឈួតខោមិនខោអាវមិនអាវអត់មានសម្លៀកបំពាក់ហើយដើរចូលទៅជិតព្រះសម្មាសម្ពុទ្ធគេមិនចង់ឲ្យទៅក្បែរព្រះអង្គទេប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលឃើញឧបនិស័យរបស់នាងបដាចារ្យព្រះអង្គហាមឃាត់មិនឲ្យពុទ្ធបរិស័ទបណ្ដាញនាងចេញទេសូមឲ្យអ្នកទាំងអស់គ្នាបើកឱកាសបើកផ្លូវឲ្យនាងបានចូលមកជិតតថាគតផងណាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រោសប្រទានមានព្រះពុទ្ធដីកាទៅកាន់ពុទ្ធបរិស័ទពេលនោះពុទ្ធបរិស័ទក៏បើកផ្លូវបើកឱកាសឲ្យនាងបានដើរចូលទៅជួបព្រះសម្មាសម្ពុទ្ធណាដើរចូលទៅសប្បាយញាតិញោមមើលគេខេងខាងឃើញគេឈរអមចឹងណាបងពេលទៅដល់ជួបនឹងព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងនៅពុទ្ធានុភាពសម្ដែងនៅអានុភាពរបស់ព្រះអង្គដើម្បីឲ្យនាងបដាចារ្យនឹងបានដឹងស្មារតីបានភ្ញាក់ស្មារតីត្រឡប់មកវិញណាពីព្រោះបើមិនដឹងស្មារតីបើមិនភ្ញាក់ស្មារតីដឹងខ្លួនត្រឡប់មកវិញទេនៅជាមនុស្សឈួតស្ដាប់ធម៌មិនបានញាតិញោមញាតិញោមចាំមើលពេលដែលនាងបដាចារ្យទៅជួបប្រពន្ធតើព្រះអង្គធ្វើម៉េចអ
ហើយឧបមាថាបើមានមនុស្សឈួតដូចនាងបដាចារមកជួបព្រះអង្គគ្រូនៅវត្តជានិតធ្វើម៉េចឲ្យអាចារ្យដងទឹកមកផ្ដិលមកយកអំបោះក្រហមមកអញ្ចឹងយកឈើស្ទុនមកផងក្រោយពីនាងបដាចារបានដឹងខ្លួនឡើងមកវិញហើយនាងបដាចារនឹងយំរៀបរាប់ទូលថ្វាយព្រះអង្គអញ្ចឹងបានយើងគិតថាពពុទ្ធមានបញ្ញាណាស់ញាតិញោមចាំមើលណាពពុទ្ធព្រះអង្គអត់ខាត់នាងឯងមែនព្រះអង្គមិនដឹងរឿងរបស់នាងឯងព្រះអង្គទ្រង់ដឹងថានាងព្រាត់ប្រាស់កូនព្រាត់ប្រាស់ប្តីព្រាត់ប្រាស់ឪពុកម្តាយទ្រព្យសម្បត្តិអត់មានសល់អីជាប់ខ្លួននេះព្រះអង្គទ្រង់ជ្រាបព្រះអង្គទ្រង់ដឹងប៉ុន្តែហេតុអីបានពពុទ្ធទ្រាំគង់អង្គុយស្ដាប់នាងយំរៀបរាប់មកសតុះធំមិនដឹងជាប្រមាណនាទីប្រមាណម៉ោងទៅវែងជាងអាត្មាទេសនាទៀតហ្នឹងញាតិញោមពោះរឿងនាងវាច្រើនណាស់នាងបដាចារនឹងអង្គុយយំរៀបរាប់រឿងរ៉ាវទាំងប្រមាណទូលថ្វាយពពុទ្ធទាំងអស់កំសត់ណាព្រះអង្គហើយព្រះអង្គព្រាត់រត់ទៅតាមប្តីហើយក្រោយមកមានកូន2នាក់កូនក៏ស្លាប់កូន1ត្រូវលង់ទឹកកូន1ត្រូវខ្លែងឆាបយកទៅធ្វើចំណីឯប្តីសំណប់ចិត្តនោះត្រូវពោះចិត្តពោះខំស្លាប់ហើយខ្ញុំម្ចាស់មកដល់ផ្ទះឯណេះផ្ទះនឹងត្រូវខ្យល់ភ្យុះសង្ឃរាបក់បោកមករលំកិនសង្កត់ឪពុកម្ដាយបងប្រុសវិនិច្ឆ័យទ្រព្យសម្បត្តិស្លាប់ទាំងអស់គ្នាព្រះអង្គយំរៀបរាប់ទូលថ្វាយព្រះអង្គញាតិញោមនេះគឺជាកុសលោបាយរបស់ពពុទ្ធក្នុងការដោះស្រាយបញ្ហាណាពីព្រោះពេលហ្នឹងនាងបដាចារមានសេចក្តីទុក្ខខ្លាំងណាមានចិត្តគំនិតមិនមូលល្អទេទោះបីពពុទ្ធសំដែងធម៌ទៅក៏នាងស្ដាប់អត់បានដែរអញ្ចឹងព្រះអង្គត្រូវទុកបដោយឲ្យនាងនិយាយអស់ចិត្តសិនដើម្បីឲ្យវាស្រាលដើម្បីឲ្យវាធូរទ្រូងខ្លះញាតិញោមល្អឯងចម្រើនពរបើនាងមកដល់ភ្លាមពពុទ្ធសំដែងពធោភ្លាមស្ដាប់មិនបានទេពីព្រោះចិត្តវាអត់ស្ងប់សេចក្តីទុកនឹងវានៅណែនពេញដើមទ្រូងឯងអញ្ចឹងទាល់ឲ្យនាងនិយាយរៀបរាប់ទៅឲ្យខ្ជាក់អាសេចក្តីទុកនឹងចេញមកខ្លះទៅវារៀងធូរទ្រូងបន្តិចដែរដល់ລະបាននិយាយរៀបរាប់ទូលថ្វាយពពុទ្ធអញ្ចឹងទៅនិយាយរៀបរាប់អស់មកសតុះធំទៅវាបានស្រាកវាបានធូរចិត្តមកបន្តិចណាចិត្តហ្នឹងវាបានស្ងប់បន្តិចណាពបានព្រះសម្មាសម្ពុទ្ធព្រះអង្គចាប់ផ្ដើមសំដែងពធោះណាចាប់ផ្ដើមសំដែងពធោះពន្យល់នាងបដាចារណាពព្រះអង្គសំដែងពធពន្យល់នាងបដាចារដើម្បីឲ្យនាងបដាចារនឹងយល់អំពីរឿងពិតរបស់ជីវិតតាញាតិញោមយល់អំពីសច្ចធម៌ហ្នឹងពពុទ្ធមានបានទៅជប់ប្រោះប្តីនាងឲ្យរស់ឡើងមកវិញឯណាញាតិញោមមែនទេពតើព្រះសម្មាសម្ពុទ្ធបានជប់ប្រោះប្តីនាងបដាចារនឹងឲ្យរស់ឡើងមកវិញកូនទាំងពីររបស់នាងដែលត្រូវខ្លែងឆាបដែលត្រូវលង់ទឹកនឹងឲ្យរស់ឡើងមកវិញមេត្តាបីតាបងប្រុសដែលត្រូវស្លាប់នឹងឲ្យរស់ឡើងមកវិញទេញាតិញោមអត់បានជប់ប្រុសអ្នកទាំងអស់គ្នានឹងឲ្យរស់ឡើងមកវិញទេពេលព្រោះមនុស្សតែស្លាប់ហើយញាតិញោមហើយវាមិនដែលមានអ្នកណាជប់ប្រុសឲ្យរស់ឡើងមកវិញទេលើកលែងតែក្នុងរឿងចប៉ីណារឿងពលៈធិនវងរឿងខ្យងសង្ខសិលជ័យខ្យងសម្បល់3អីចឹងទៅសវណ្ណដងខ្ជិអីចឹងណាញាតិញោម
តាបថៅដៃជាកូន8ប្រាជ្ញឈួនមមសុនអីហ្នឹងគាត់ច្រៀងអាហ្នឹងវាមានតាឥសីមានឥសីឥសូជុកប្រោះមនុស្សដែលស្លាប់ហើយរស់ឡើងវិញតែវាមិនមែនជារឿងពិតវាមិនមែនជាសច្ចធម៌ទេពពុទ្ធឯណាទៅប្រោះមនុស្សឲ្យរស់ឡើងមកវិញញាតិញោមមនុស្សតែស្លាប់ទៅស្លាប់ហើយប៉ុន្តែសំខាន់ព្រះអង្គសម្ដែងពធัวពន្យល់នាងបដាចាដើម្បីឲ្យយល់អំពីរឿងពិតរបស់ជីវិតដើម្បីឲ្យចិត្តរបស់នាងព្រមទទួលយកការពិតអាចទទួលយកការពិតនឹងបានដល់ទៅចិត្តនឹងអាចទទួលយកការពិតបានចិត្តរបស់នាងស្ងប់បាត់ហើយរឿងពិតដែលត្រូវកើតឡើងចំពោះជីវិតវាជាសច្ចធម៌มันអាចកែប្រែมันអាចកិច្ចវៀងมันអាចជៀសទៅណាឲ្យរួចទេអញ្ចឹងចិត្តនឹងវាព្រមទទួលយកការពិតចិត្តនឹងវាស្ងប់ទៅអញ្ចឹងតើញាតិញោមតើប៉ុណ្្នឹងអីញាតិញោមស្ដាប់តួនស្ដាប់បានទេញាតិញោមយើងសពថ្ងៃដែលវាចេះតែមានសេចក្តីទុកចេះតែមិនសុខចិត្តនឹងមកពីចិត្តរបស់យើងនឹងវាទទួលយកអាការពិតនឹងមិនបានចេះតែមិនសមទេមិនសមទេមិនគួរទេមិនគួរទេណាដល់តែចិត្តយើងទទួលយកការពិតមិនបានមិនព្រមទទួលយកអាការពិតនឹងវាមានសេចក្តីទុកឯនាងបដាចាក្រោយពីបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធយល់អំពីសច្ចធម៌ទៅចិត្តនឹងវាព្រមទទួលយកការពិតណារឿងពិតរបស់ជីវិតដែលត្រូវកើតឡើងវាកើតឡើងហើយมันអាចកិច្ចវៀងมันអាចកិច្ចជៀសវៀងទៅណាបានទេបានធម្មចក្ខុបានសោតាបត្តិផលត្រាស់ដឹងនៅអរិយសច្ចធម៌ទាំង4ក្រាបថ្វាយបង្គំសុំប្រងសាងភ្នួសណាយល់អំពីសច្ចៈធម៌ហើយប៉ុន្តែសេចក្តីទុកនឹងវាមិនទាន់អស់ទេវានៅតែមានដោយសារកិលេសវាមិនទាន់អស់អញ្ចឹងណាបងបានចូលបួសនៅក្នុងសំណាក់ព្រះពុទ្ធសាសនាប្រព្រឹត្តបដិបត្តិធម៌នៅក្នុងសំណាក់ព្រះពុទ្ធសាសនានឹងមិនយូរប៉ុន្មានក៏បានសម្រេចព្រះអរហត្តផលអស់កិលេសរាគៈទោសៈមោហៈឥឡូវបរិនិព្វានទៅបាត់ញាតិញោមណាញាតិញោមស្ដាប់បានស្ដាប់តន់ទាំងអស់គ្នាទេញាតិញោមសូមអនុមោទនីអនុមោទនីបុណ្យណាបើស្ដាប់បានហើយចប់ហើយធរតែប៉ុណ្ណឹងដោយអស់ធរទេទៀតណាញាតិញោមណាសេចក្តីទុកនឹងមាននៅតទៅទៀតប៉ុន្តែយប់ហើយញាតិញោមមើលមុខញាតិញោមលែងចង់ឃើញប៉ុណ្ណឹងចុះណាព្រោះនឹងឲ្យសម្ដែងព្រះធម៌ដើម្បីជាធម្មៈសបាយជាធម្មៈគោរពប្រគេនប្រដៃជាប្រគុណប្រធារានុធារៈគ្រប់ព្រះអង្គចៃជួនញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លារួមត្រេកអររួមអនុមោទនីក្នុងពិធីបុណ្យតក្កិណានុពទានឧទ្ទិសកុសលប្រគេនណាព្រះសពព្រះអនុគុណស្រុកសន្ទុកព្រះនាមជាអ៊ុនដែលបានទទួលអនិច្ចធម្មបានសុគតណាបានលាចាកលោកនេះទៅទៅកាន់ប្រលោកខាងនេះខ្ញុំបកណាមុននឹងបញ្ចប់ព្រះធម៌ទេសនាសូមលើកមហាកុសលទាំងអស់នេះឧទ្ទិសប្រគេនចំពោះប្រដៃជាប្រគុណព្រះនិមលធម្មលក្ខជាអ៊ុនព្រះអនុគុណស្រុកសន្ទុកខេត្តកំពង់ធំសូមប្រដៃជាប្រគុណ
ទទួលត្រេកអរអនុមោទនាយកកុសលផលទានកុសលផលបុណ្យដែលពុទ្ធបរិស័ទព្រះករុណាព្រះធារានុធារៈគ្រប់ព្រះអង្គសះគុណបានធ្វើឧទ្ទិសប្រគេននៅក្នុងថ្ងៃនេះហើយនឹងព្រឹកថ្ងៃស្អែកមួយអន្លើដោយព្រះសពព្រះអង្គព្រះអនុគុណគ្រប់ជំនាន់ព្រះសពព្រះអង្គគ្រូចៅអធិការគ្រប់ជំនាន់ញាតញោមពុទ្ធបរិស័ទពពួកទេវតាទាំងអស់មានទេវតាដែលលោកថែរក្សាវត្តតាំងក្រសាំងនេះជាដើមសូមទទួលបានចំណែកបុណ្យចំណែកកុសលនឹងទាំងអស់គ្នាសូមលើកបុណ្យកុសលនេះប្រគេនចំពោះប្រដៃជាប្រគុណព្រះអនុគុណស្ដីទីព្រះវិន័យធរព្រះធម្មធរព្រះធេរានុធេរៈគ្រប់ព្រះអង្គញាតញោមពុទ្ធបរិស័ទភ្ញៀវកត្តយុសទាំងអស់ដែលបានអញ្ជើញដែលបាននិមន្តអញ្ជើញមករួមជ្រះថ្លាត្រេកអរអនុមោទនាក្នុងពិធីបុណ្យតក្កិណានុពទាននេះសូមទទួលបានចំណែកបុណ្យចំណែកកុសលនឹងច្រើនទាំងអស់គ្នាសូមឧបនិស្ស័យកម្មដែលកើតអំពីទានសិលភាវនាសិលសមាធិបញ្ញាសូមឲ្យបានជាឧបនិស្ស័យឆ្លងរួចចាក់ផុតអំពីសេចក្តីទុក្ខនៅក្នុងវាលវត្តសង្សារនេះទាំងអស់គ្នាគ្រប់ព្រះអង្គគ្រប់គ្នាកំបីបាត់ជួនណាមួយឡើយសូមអនុមោទនាអនុមោទនាបុណ្យអាសុំចំនួនបច្ច័យណាបូជាពធរបានប្រមាណណាបច្ច័យដែលបានពីការបូជាព្រះធម៌នឹងបានចំនួន1លានរៀលប្រាក់កម្ពុជាប្រាក់ខ្មែរយើងញាតិញោមញាតិញោមប្រាក់ដែលបានពីការបូជាព្រះធម៌នឹងបានចំនួន1លានរៀលណាស្រាប់បានទេញាតិញោមណាខ្ញុំបកណាអាត្មាភាពសូមត្រេកអរអនុមោទនាហើយសូមបង្វែរប្រាក់ដែលបានពីការបូជាព្រះធម៌ទាំងអស់ទាំង1លានរៀលដាក់ចូលទៅក្នុងពិធីបុណ្យតក្កិណានុពទានឧទ្ទិសកុសលផលទានឧទ្ទិសកុសលផលបុណ្យប្រគេនព្រះសពព្រះនិមលធម្មលក្ខជាអុនទាំងអស់ណាញាតិញោមសូមប្រដៃជាប្រគុណព្រះធារានុធារៈគ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទញោមញាតិប្រុសស្រីក្មួយៗប្អូនយុវជនយុវនារីកុមារាកុមារីភ្ញៀវកត្តយុសទាំងអស់ពុទ្ធបរិស័ទទាំងអស់រួមជ្រះថ្លាត្រេកអរអនុមោទនាទទួលយកភិក្ខផលមហាកុសលឲ្យបានចំណែកបុណ្យចំណែកកុសលនឹងច្រើនទាំងអស់គ្នាណាញាតិញោមសូមអនុមោទនាអនុមោទនាបុណ្យការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យតក្កិណានុពទានឧទ្ទិសមហាកុសលប្រគេនព្រះសពព្រះនិមលធម្មលក្ខជាអុនព្រះអនុគុណស្រុកសន្ទុកខេត្តកំពង់ធំនឹងការនិមន្តព្រះសង្ឃគោចរបណ្ឌបាត108អង្គក្នុងវេលាល្ងាចនេះល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំងThank you.